ការអភិវឌ្ឍវិស័យវប្បធម៌អ្វីមួយទាំងអស់ដើម្បីវឌ្ឍនភាពវប្បធម៌ជាតិគណៈបកប្រជាជនកម្ពុជាលើកកម្ពស់ការអភិរក្សនិងអភិវឌ្ឍវប្បធម៌ជាតិដើម្បីថែរក្សាការពារបេតិកភណ្ឌវប្បធម៌ជាតិទាំងរូបីនិងអរូបីឲ្យស្ថិតស្ថេរគង់វង្សយូរអង្វែងបង្កើតផលិតផលវប្បធម៌ឲ្យបានកាន់តែច្រើនហើយចូលរួមសកម្មក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងកែលម្អជីវភាពប្រជាជនស្របតាមអត្ថន័យវប្បធម៌ជាសេដ្ឋកិច្ចដើម្បីសម្រេចគោលដៅនេះគណៈបកនឹងបន្តផ្តោតលើសកម្មភាពសំខាន់ៗជាអាទិភាពគឺការថែរក្សានិងអភិវឌ្ឍតំបន់បេតិកភណ្ឌឲ្យមាននិរន្តរភាពការថែទាំនិងអភិរក្សប្រាសាទបុរាណនានាការជំរុញឲ្យកម្ពុជាក្លាយជាមជ្ឈមណ្ឌលមួយនៃការផ្សព្វផ្សាយសិល្បៈទស្សនីយភាពផ្សព្វផ្សាយផលិតផលសិល្បៈសូនរូបនិងសិល្បៈសិប្បកម្មការពង្រីកសកម្មភាពវប្បធម៌លើគ្រប់ជំនាញនិងការខិតខំពង្រីកទីផ្សារវប្បធម៌ឲ្យកាន់តែបានទូលាយទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលនឹងជំរុញថែមទៀតដល់ផលិតកម្មវប្បធម៌ខ្មែរបង្កើនការអប់រំជាពិសេសការអប់រំស្រទាប់យុវជននិងកុមារឲ្យយល់ដឹងច្បាស់អំពីតម្លៃដ៏វិសេសវិសាលនៃវប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់ខ្មែរដែលជាអត្តសញ្ញាណរបស់ជាតិហើយចូលរួមថែរក្សាលើកតម្កើងអភិវឌ្ឍវប្បធម៌ជាតិនិងកាត់បន្ថយឥទ្ធិពលនៃវប្បធម៌អវិជ្ជមានពីបរទេសបង្កើនការផ្លាស់ប្ដូរសកម្មភាពវប្បធម៌សិល្បៈជាមួយបណ្ដាប្រជាជាតិដើម្បីសន្តិភាពសុខដុមនីយកម្មនិងអភិវឌ្ឍថែរក្សានិងអភិវឌ្ឍវប្បធម៌ប្រពៃណីទំនៀមទម្លាប់ល្អនិងភាសារបស់បងប្អូនជនជាតិដើមភាគតិចបើស្រឡាញ់បើអាណិតបើពេញចិត្តបើជឿទុកចិត្តសម្ដេចហ៊ុនសែនសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបទេវតាបែបផ្កាជាសញ្ញាសម្គាល់មានលំដាប់លេខរៀងទី4នៅលើសន្លឹកឆ្នោត